ជម្រាបសួរមិត្តភក្តិទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះជួបជាមួយខ្ញុំម្ដងទៀតជាមួយនឹងកម្មវិធី ProTube License សម្រាប់អ្នកចង់ download វីដេអូចេញពី YouTube ហើយ save ទៅ Video Gallery និង Music Gallery ហើយថែមទាំង save ទៅ Camera Roll បានផងដែរតែបានសម្រាប់តែអ្នកដែល jailbreak ហើយតែប៉ុណ្ណោះសម្រាប់អ្នកដែល jailbreak ហើយមាន site D សូមចូលទៅក្នុង site D ហើយ install sited.myrepospace.com/udavid បន្ទាប់មកសូមចូលទៅ search នោះហើយទី1សូមមិត្តភក្តិទាំងអស់គ្នាបញ្ចូលមួយជំហានម្ដងដោយដែលក្នុងវីដេអូដែលខ្ញុំបង្ហាញនេះខ្ញុំចង់ឲ្យមិត្តភក្តិទាំងអស់គ្នាបានមើលហើយនិងធ្វើបានជោគជ័យទាំងអស់គ្នាអញ្ចឹងសូមបញ្ចូលមួយជំហានម្ដងទៅតាមរូបភាពដែលខ្ញុំបង្ហាញនៅក្នុងវីដេអូនេះបើសិនជាមិត្តភក្តិទាំងអស់គ្នាបញ្ចូលបច្រាស់បដោយខុសពីអ្វីដែលខ្ញុំបង្ហាញវាអាចនឹងធ្វើឲ្យពិបាកជួនកាលវាអាច crack បានអញ្ចឹងធ្វើឲ្យយើងបញ្ចូលហើយ remove ហើយបញ្ចូលច្រើនដងនាំឲ្យយើងមានផលវិបាកដូច្នេះទី1សូមធ្វើតាមការបង្ហាញរបស់ខ្ញុំទី1សូមបញ្ចូល Greg tool ហើយទី2បញ្ចូល ProTube និងទី3សូមបញ្ចូល break សូមមិត្តភក្តិទាំងអស់គ្នាបញ្ចូលកម្មវិធីទាំង3នេះបន្ទាប់ពីបញ្ចូលកម្មវិធីទាំង3នេះចប់ហើយ restart នៅពេលដែលបើកទូរស័ព្ទត្រឡប់មកវិញទី1គឺត្រូវបើក Greg tool ជាមុនយើងត្រូវបានកម្មវិធីទាំង3នេះក៏ប៉ុន្តែសូមមិត្តភក្តិទាំងអស់គ្នាបើកលើកទី1សូមបើក Greg tool ធ្វើតាមការបង្ហាញរបស់ខ្ញុំបន្ទាប់ពីបើក Greg tool លើកទី1គឺចេញរូបភាពបែបនេះសូមរងចាំបន្ទាប់មកវានឹង restart មួយហើយនឹងបើកត្រឡប់មកវិញបាទឥឡូវចឹងហើយសូមคลิกបើកម្ដងទៀតលើពាក្យ Greg tool ហើយក៏ scroll មកខាងក្រោមមើលពាក្យ break ហើយនឹង ProTube បើមានคลิกពណ៌សចេះហើយសូមកុំតន់ប៉ះពាល់បើមិនជាយើងប៉ះលើហ្នឹងវាឲ្យ remove វិញហើយចុចមួយទៀតវាឲ្យ install អញ្ចឹងបើឃើញចេញអញ្ចឹងហើយកុំតន់ប៉ះសូមមកបើក ProTube បើកលើកទី1គឺឲ្យ activate នៅពេលដែលបើក ProTube ចេញហើយឥឡូវឧទាហរណ៍យើង search វីដេអូណាមួយឥឡូវខ្ញុំ download វីដេអូនេះមួយคลิกលើវីដេអូហ្នឹងហើយចុចនៅសញ្ញាព្រួយនៅខាងក្រោមខាងស្ដាំនេះចុចហើយចុចលើពាក្យ download នៅខាងឆ្វេងវិញម្ដងហើយចាប់ផ្ដើមសួរតើយើងចង់ download វីដេអូទំហំប៉ុណ្ណាឥឡូវខ្ញុំ download វីដេអូដែលទំហំធំជាងគេហើយនៅកន្លែង save មានសញ្ញា message សូមចុចនៅកន្លែង save ហ្នឹងវីដេអូនេះចាប់ផ្ដើម download បន្ទាប់ពី download វីដេអូនេះហើយនេះខ្ញុំលុបចោលសិនសូមអ្នកទាំងអស់នេះចុចនៅសញ្ញាឆ្នុចម្ដងទៀតចុចនៅសញ្ញាឆ្នុចឧទាននៅខាងមុខខាងស្ដាំនេះចុចនេះឆ្នុចវាចាប់ផ្ដើមសួរថាយើងចង់ save ទៅណាមាន3 convert audio add the camera roll ហើយនឹង import to video gallery library អញ្ចឹងសូមមិត្តភក្តិទាំងអស់គ្នាធ្វើតាមខ្ញុំដើម្បីឲ្យងាយស្រួលលើកទី1បន្ទាប់ពីយើងធ្វើលើកទី1ហើយពេលលើកវគ្គក្រោយៗទៀតដែលយើងចង់ចុចយ៉ាងម៉េចក៏បានដែរប៉ុន្តែលើកទី1ខ្ញុំចង់ឲ្យមិត្តភក្តិទាំងអស់គ្នាធ្វើតាមដែលខ្ញុំបង្ហាញទី1សូមចុចconvert to audio ដើម្បីឲ្យវា active ទៅ break បើសិនជាយើងធ្វើអីផ្សេងខុសពីហ្នឹងអា break ហ្នឹងវាអត់ active អញ្ចឹងក៏យើងទៅ crack វាម្ដងទៀតកុំឲ្យពិបាកសាំញ៉ាំច្រើនដងអញ្ចឹងលើកទី1សូមធ្វើតាមខ្ញុំសូមចុចលើពាក្យ convert to audio វីដេអូនេះនឹង convert ទៅជា file mp3 ទៅជា audio នៅខាងលើនេះ convert ហើយសូមចុចនៅសញ្ញាឆ្នុចឧទានខាងមុខនៅដូចគ្នានៅកន្លែង audio ហើយចុចលើពាក្យ
import to music library នេះគឺចាប់ដើមទៅបើកនៅ break ដើម្បី active នៅកន្លែងនេះយើងអាច save យើងអាចទៅ save អីក៏បានដែរយើងបដូរឈ្មោះនឹងទៅជាអីតាមចិត្តដែលយើងចង់ដាក់ចំណងជើងដូចជាខ្ញុំដាក់អញ្ចឹងមកហើយខាងក្រោមនេះគឺយើងអាច select ទៅរូបភាពយើងបានយើងអាចដាក់រូបភាពនៅខាងក្នុងឧទាហរណ៍ថាខ្ញុំដាក់រូបមួយនេះនៅក្នុង music របស់យើងអាច save រូបថតយើងដាក់ក្នុងនឹងបានហើយនៅខាងលើនេះមាន song ringtone បើយើងចុចលើ ringtone ចុច import បទចម្រៀងនេះនឹង save ទៅ ringtone បើយើងចុចនៅកន្លែង song នេះបទចម្រៀង save ទៅ music ដល់មកចុចលើពាក្យ import នេះគឺចាប់ដើម import ទៅបើសិនជាចុចទៅនៅកន្លែងហ្នឹងមានការរងចាំ wait សូមមួយអ្នកទាំងអស់នេះចុច cancel មិនបាច់រងចាំទេគឺវា import ទៅហើយគ្រាន់តែអត់តដល់ហើយចុច cancel មកបើកប៉ុណ្្នឹងហើយបន្ទាប់មកបើក Bluetooth ម្ដងទៀតហ្នឹងគឺបទចម្រៀងនោះបាន import ទៅ music ហើយមួយហើយឥឡូវវាអត់តមកដល់នេះគឺមកដល់ហើយបទចម្រៀងមិញវា import ទៅមិញនេះគឺបទចម្រៀងដែលយើង save មកមិញបន្ទាប់មកទៅសូមទៅបើកនៅ Bluetooth ម្ដងទៀតហើយចុចនៅចំណុចសញ្ញាអូសទាននៅកន្លែងវីដេអូនេះម្ដងនៅខាងក្រោមនេះចុចចំណុចនៅខាងមុខម្ដងទៀតហើយយើង save ទៅ camera roll វិញម្ដងឥឡូវយើង save វីដេអូហ្នឹងទៅ camera roll ម្ដងអូខេបានចុច done ឥឡូវមកបើកនៅ camera roll នេះជាវីដេអូដែលយើង save មកមិញនៅ camera roll មួយទៀតសូមបើក Bluetooth ម្ដងទៀតចុចនៅកន្លែងនេះដើម្បីទៅរក file យើងមិញចុចនៅសញ្ញាឧទាននេះដដែលហើយយើង import ទៅ video library វិញម្ដងចុចលើពី import video to library មកបើកនៅកន្លែងនេះគឺមានជម្រើសឲ្យយើង save ទៅច្រើនយើង save ទៅ movie បើ movie ចុចនៅ movie music TV show song ឥឡូវខ្ញុំ save វីដេអូនេះទៅ movie ចុចចាំ movie ហើយយើងចុចលើពាក្យ import គឺចាប់ផ្ដើម successful ខ្ញុំសូមបញ្ជាក់មួយភាគទាំងអស់គ្នានៅកន្លែងនេះបើសិនជាយើងចុចឲ្យលើកទី1យើងបញ្ចូលលើកទី1នៅកន្លែងហ្នឹងគឺវិលខ្ញាល់ដូចមិញអញ្ចឹងវិលខ្ញាល់ហើយសូមមួយភាគទាំងអស់គ្នាចុច cancel នៅខាងឆ្វេងចោលវីដេអូនេះចាប់តាម import ទៅហើយគ្រាន់តែវាធំជាងការវីដេអូវាធំវាអត់តដល់ភ្លាមអញ្ចឹងវា U អញ្ចឹងយើងមិនបាច់ថាមិនគេ import ទៅ U ម្លេះក្រដល់ហ្មងអញ្ចឹងមិនបាច់ទៅចុច cancel ហើយវីដេអូវាចាប់ដល់ import ទៅដោយស្វ័យប្រវត្តិហើយប៉ុណ្្នឹងគឺហើយគឺយើងរងចាំប្រហែលជា 4-10 នាទីអីចឹងយើងទៅបើកនៅកន្លែងវីដេអូគឺឃើញឥឡូវវីដេអូមិនខ្ញុំបាន save មកហើយមកបើកនៅវីដេអូនេះជាវីដេអូដែលយើងចាប់តាម save មកមិញ play មើលបាទនេះសម្រាប់ដែលយើង save មកកាន់ file វីដេអូអញ្ចឹងមាន3ជម្រើសសម្រាប់មិត្តភ័ក្តិទាំងអស់គ្នាមាន 3-4 ជម្រើសបើសិនជាយើងចង់ save ទៅការដែលយើង save ទៅហ្នឹងមានជម្រើសទៀតទៅ music ទៅ TV show អញ្ចឹងគឺយើង save ទៅណាក៏បានបើសិនជាយើងចុចលើ import ហើយនៅវិលខ្ញាល់អញ្ចឹងសូមចុចនៅ cancel ខាងនេះចុច cancel ចោលប៉ុណ្្នឹងហើយយើងអាចទៅបើកអីផ្សេងហើយរងចាំប្រហែលនាទីក្រោយគឺវា save មកនៅកន្លែងនេះហើយអញ្ចឹងខ្ញុំជឿថាមិត្តភ័ក្តិចុចលើកទី1វាអត់លឿនដូចខ្ញុំអញ្ចឹងទេចុចលើកទី1វានឹងឲ្យវិលខ្ញាល់ wait នៅចាំ waiting យូរអញ្ចឹងកុំឆ្ងល់តាមវីដេអូនេះគឺ save ទៅហើយគ្រាន់តែវាអត់ដល់ភ្លាមអញ្ចឹងចុច cancel មកបានហើយ cancel ហ្នឹងមិនមែនមានន័យថាមិនទទួលយកដែរក៏ប៉ុន្តែគ្រាន់តែនៅក្នុងកម្មវិធីហ្នឹងវានៅតែ save ទៅហ្នឹង
បាទហើយមួយទៀតបើសិនជាយើងចង់សូមបញ្ជាក់មិត្តភ័ក្តិទាំងអស់គ្នាផងដែរនៅពេលដែលយើងបញ្ចូលកម្មវិធីនេះហើយសូមទៅ setting សូមមិត្តភ័ក្តិទាំងអស់គ្នាចូលទៅ setting ហើយឃើញពាក្យថា Bluetooth បើសិនជា Bluetooth នេះទាញប៊ូតុង display auto នេះបិទសូមទាញបើកហើយកំណត់ home page ដូចដែលរូបភាពនេះខ្ញុំបង្ហាញអញ្ចឹងមកដើម្បីងាយស្រួលបាទគឺចូលទៅ setting ចូលទៅ Bluetooth ហើយទាញប៊ូតុង on ដូចខ្ញុំអញ្ចឹងបាទប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនារបស់មិត្តភ័ក្តិទាំងអស់គ្នាអរគុណសូមជម្រាបលា